អើយឯងអូធ្វើស្អីទៅគេមានតែកក់រោគសម្បត្តិអាមិនក៏យើងទាំង3នាក់ត្រូវមកកក់រោគសពទៅវិញអញ្ចឹងអើយបើអើយបែរដែរយើងថាឈប់ទៅឯងទៅពីរនាក់នៅបើកមាត់ដល់ណាពធោនេះគឺជាខ្មោចនឹងវាងវើយឯងក៏ដឹងហើយតើថាវាស្លាប់របៀបម៉េចអាដឹងហើយដឹងហើយថាវាស្លាប់បែបដាតៃហោងគឺតៃហោងហ្នឹងអើយកំមួនសាក់សិតតែបើឲ្យពូកែត្រូវយកខ្មោចតៃហោងខ្ញុំត្រូវតែធ្វើការនៅព្រះវិហារតែបងឲ្យខ្ញុំបើចាំផ្ទះបងច្រើនថ្ងៃបែបនេះណាខ្ញុំពិតជាធុញម៉េះណាបងនិយាយច្បាស់មកល្អជាងប្រហែលថ្ងៃទៀតទៅបងមកវិញហាអូខេអូខេបានប៉ណ្ណឹងបានហើយហើយប្រយ័ត្នផតផ្លូវពិបាកណាស់អើយសំលេងស្អីអើយអើយអីគេអើយសំលេងស្អីអើយអីសំលេងទូរស័ព្ទអាឡូបាទសៀបាទបាទអើយសៀថាម៉េចខ្លះសៀប្រាប់ហើយធ្វើការចប់បញ្ញាប់ទៅវិញអញ្ចឹងមានតែបញ្ញាប់ទៅទទួលយកការងារថ្មីឈប់ណាស្អីគេហើយពីអ្នកផ្លេចអីដែរទេអត់មានផ្លេចទេខ្មោចអើយខ្មោចអាចៅយើងទុកនៅត្រង់នេះយើងរវល់តែខ្លាចសំលេងទូរស័ព្ទរបស់ឯងនេះជួយគ្នាជួយគ្នាមកលីសពមកអាចៅនេះណែសពនេះហើយនេះហើយអើយសពបាត់ហើយបាត់សពបាត់ហើយអាចៅអាចៅសពបាត់ហើយធ្វើឲ្យល្អទៅបាត់ដល់រោទៅស្រីលោកឡាស្អីសពបាត់ហើយឃើញទេយើងប្រាប់ឯងពីនេះហើយឲ្យសែងសពឲ្យស្រួលមូលយើងសែងស្រួលហើយនឹងនិយាយច្រើនទៀតពីជ្រុះយើងរកតាមប្រភេទឃើញវិញហើយឯងទៅចោលយើងធ្វើយ៉ាងម៉េចទៅពេលនេះរកមិនឃើញគេធ្វើយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចទៅវិញទៅទៅចាប់ឡើងទៅវិញពួកឯងទៅពីអ្នកសែងសពយ៉ាងម៉េចឲ្យបាត់កើតពឹងលើចង្គៀងនេះរកឃើញដែរទេឯងនេះរអ៊ូដាក់យើងតែរហូតហ្នឹងអាចៅទៅវិញមិនបាច់ដើររកទេជាងខំជីស្ទើស្លាប់ទៅហើយបែរដល់ត្រាក់ទឹកឥឡូវហ្នឹងទៅទៅខំតាមលោកទៀតទៅយ៉ាងម៉េចទៅតើហើយពួកយើងពិតជាមានបំខានទេដែរយើងថាខាងឆ្វេងដៃឯងមើលទៅវាមិនស្មើទេណាមិនជួយចិត្តប្រាប់តាមសម្រួលមកដាក់គេធ្វើអីអរវល់ទៅខ្ជិលហ្នឹងថាម៉េចហើយអាវិញទៅផ្ទះខាងជើងឯនោះទៅផ្ទះខាងជើងមិនបានជិះមិនជិះទូកយើងថាវាតើទៅផ្ទះខាងមុខក៏ទើបត្រូវហើយពេញចិត្តហើយទៅប្រឡោកប្រឡាក់បែនបើប្រឡាក់ក៏យូរទៅចប់ហើយបែននេះអារបស់របរទុករាយប៉ាយបែប្រាប់គេទៅរបស់របរកុំទុករាយប៉ាយពេកវិញខ្សែនេះបើយូរធ្វើអីអញ្ចឹងដើរទៅយ៉ាងម៉េចអើយអើយព្រះលាក់អូយព្រះធ្លាក់មកពីណាមនុស្សធ្លាក់វើយអូយអាចបែរបស់ឯនោះអាស៊ីនយើងទាញខ្សែនេះនឹងនិយាយទៀតហើយបងឡើងទៅធ្វើស្អីក៏លើទៅឡើងលៀបថ្នាំហើយឯងមកធ្វើស្អីហ្នឹងខ្ញុំមកទាញខ្សែហ្នឹងតិចត្រូវឥឡូវហ្នឹងហើយកុំអីកុំអីអាចោកយើងឃើញឯងនៅមកដេកវត្តច្រើនថ្ងៃហើយមិនគិតទៅផ្ទះសំបីខ្លះទេអីអូយមិនចង់ទៅទេធុញអើយហើយបើអញ្ចឹងបពុតរបស់ឯងមិនបារម្ភពីឯងទេអើយវាប្រហែលជាមិនខ្វល់ទៀតហ្នឹងវាចង់មានជីវិតឲ្យខ្លួនឯងខ្លះហឺតាមទៅវាទៅតាមទៅវាស្អីយើងមកធ្វើសំណងយើអានេះតបមកឲ្យសោះវៃអូយThank you.
ើយចិបៃអាផឹកទឹកដោះគោបៅដើម្បីឲ្យកូនកើតបើរឹកមាំអារពឹសដូចចំហាយវាប៉ិនមែនទេផឹកខ្លួនឯងវិញល្អជាងដើម្បីកុំឲ្យដូចឯងហេឲ្យសម្លេងអីអាយយំស្អីសម្បើបលេសវិញអីដាអើយអាយដណានៅត្រង់ហ្នឹងចេញភ្លាមគឺអាហើយមានអាបអើយអូយបងគួរខ្លាចដែរតើខ្លាចអត់អូយអញខ្លាចយ៉ាងធ្វើអីអីភ្លេងឆក់ដាក់ដូចតែអូយគ្រប់យ៉ាងដូចតែកត់ទុំស្អែកបងបងមានការងាយធ្វើយេអត់ទេហើយចង់ឲ្យឯងឃើញផ្ទាល់ភ្នែកដល់ហើយយ៉ាងម៉េចអូយវាហែកមាត់ទៅរស់ហ៎ព្រោះអាបោះគ្មានដៃគ្មានជើងទេហែកមាត់យ៉ាងម៉េចទៅរោមាត់វិញគឺខ្ចាយព្រៀតត្បងរោមាត់ខ្ចាយប្រងទៀតតែភ្លើងក្ហមភ្លឹបភ្លែតភ្លឹបភ្លែតភ្លឹបភ្លែតអើយគេសញ្ញោឡានបត់ទីដឹងហើយយ៉ាងម៉េចទៀតហើយយ៉ាងម៉េចទៀតនិយាយទៅយ៉ាងម៉េចព្រឺសបល់នេះឃើញទេអត់ខ្ញុំស្ដាប់ឮព្រឺសបល់មីងប្រហែលជាឈឺបត់ជើងទីដឹងអូយបត់ជើងដាក់មាត់ឯងតែម្ដងដឹងរំខានណាស់កំពុងតែស្ដាប់ជក់ចិត្តផងបាត់មាត់លោហើយយើងរត់តន់បើបញ្ចឹងទៀតទៅវាស៊ីយើងបាត់ហើយអញ្ចឹងអើអេអត់រំខានទេគ្រាន់តែសួរធម្មតាសម្រាប់ថាមន់ពូនោះងាប់អស់ប្រមាណក្បាលទៅគឺច្រើនទេគឺអំអត់ងាប់ទេវាប្រហែលជាសម្លាប់ពីកន្លែងផ្សេងក៏ថាបានអូមន់មកពីក្រៅគេគិតឲ្យបានល្អណាយើងថាអាប់ឲ្យស្អីនោះវាមិនមែនមកស៊ីមន់ស៊ីស្អីរបស់ឯងនោះទេប្រពន្ធរបស់ឯងនាងចំបៃនោះវាកំពុងតែពពោះណាគ្រប់ខែហើយមិនចឹងត្រូវហើយសម្រាលនឹងហើយវាបើហើយចិញ្ចឹមអាស៊ីអាសុកស្អីស្អីរបស់កូនរបស់ឯងនឹងហើយប្រយ័ត្នផងទៅណាវើយអឺបិទមើលណាប្រយ័ត្នអីដៃរបស់យើងមិនកញ្ញប់ម្លេះអឺវាប្រហែលជាចង់ប្រាប់ដែរឲ្យមើលទៅហើយបើចឹងខ្ញុំធ្វើយ៉ាងម៉េចទៅបងឆេងធ្វើចិត្តនោះអីអូយបាត់មាត់អាឥឡូវគិតចេះបើសិនជាគ្រប់គ្នាចេះស្រឡាញ់សាមគ្គីគ្នាមានវិន័យគ្រប់គ្នាអស់ទៅហើយណាគឺមានតែម្នាក់គុណដែលអាចជួយនៅក្នុងរឿងនេះបានគឺគ្រូបូឯ
ើយឈប់តាមមិនគុំមកស្ពែយើងទៅអឺស្ពែទៅស្ពែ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 ហើយពួកឯងនេះអឺលោកគ្រូហាជួយមើលអញបន្តិចមើលខ្ញុំនឹងអាចចង់នៅជាមួយគ្នាបានយូរឬអត់ហើយវាចេះតែយ៉ាប់បាច់ទៅគឺមួយថ្ងៃមួយថ្ងៃវាគិតតែក្រាបនៅតែវត្តទៅនៅធ្វើស្អីមិនដឹងបើវាស្លាប់តែហោងតែស្មឹងទៅនឹងបានជុកទៅដុតនៅវត្តអាប្រែតខ្ញុំនេះរៀបថយជាមួយវាប៉ាត់មែនមិនដឹងថាត្រូវធ្វើម៉េចគ្រូសាគុណគួរខ្ញុំមើលបន្តិចមើលហេឌៀងចេះស្គាល់វត្តស្គាល់វាហោក៏មិនពេលឌៀងរកប្តីក៏មកមើលញឹកពេកហេបើវាតបាត់អញ្ចឹងអានរក់យើងទាត់ឥឡូវនឹងយើងច្រៃយោគេជិះប្តីគេទេអូអញ្ចឹងគេគ្រូឯងជាមួយមនុស្សស្រីប្រកែរហូតគ្រូហាជួយធ្វើអាចង់វាត្រឡប់មករកខ្ញុំវិញផងតួអស់ប្រមាណក៏សុកចិត្តដែរ5000គ្រប់ទេ5000ហាគឺអញ្ចេះណាបងម៉ោយប្រាប់ត្រង់ត្រង់ចុះណាថាថ្ងៃនេះវាជាថ្ងៃរឹងថ្ងៃខ្លាំងណាស់ហើយនឹងនៅមានភ្លៀងទេពសយុទ្ធចុះទៀតគេមិនធ្វើរបស់ទេណាគឺបើធ្វើស្រួលមិនស្រួលនោះត្រូវខ្លួនឯងដល់ស្លាប់បើចឹងមានតែផ្លូវមួយគត់គឺត្រូវសួរកូនប្រុសបើគេមិនជួយខ្ញុំជួយអ្វីក៏បានដែរជួយទេកូនកូនចាប់កូនព្រាបរោគយើងដល់កូនមិនយកគេកូនដែរជួយគេទេកូនអេបានបនហ่าហើយម្ដងបានប៉ិនបែរនេះម្ដងបានហើយចាបានមកលើកនេះប្រហែលជាលេងទៅហើយលើកក្រោយឈប់ជួយណាតែនឹងមានបនតែបងណោះប៉ុន្តែពេលនេះទូស័កនៅក្នុងខ្លួននាងក៏ក្តៅខ្លាំងណាស់នាងម៉យនៅត្រូវជួយបន្លត់កម្ដៅសិនបន្លត់កម្ដៅបន្លត់កម្ដៅបន្លត់កម្ដៅអើត្រូវជួយបន្លត់កម្ដៅត្រូវជួយបន្លត់កម្ដៅអូខេនៅអតិចទៀតតិចទៀតសង្ស័យខ្លួនហើយបងរងងាយយ៉ាងម៉េចមិនដឹងទេអាល្ងើឈោទៅមុខកង្ហាយស្មានថាធ្វើការកលៃតកអេះអូវិជ្ជានេះតិចជាក់ត្រង់ណាត្រង់កូតរាងកាយរមូលហើយទេនាងខ្ញុំក្រែងតិចកូតខ្លាំងពេកហើយប្រយ៉ាមិនខ្លាចតែទុបវាមិនជាប់ចាហើយឈឺនោមហើយឈឺនោមណាហើយនេះហើយទឹកទឹកទឹកស្អីគេហើយនេះអាយទឹកទឹកទឹកស្ទាក់មុខវាសិនឆាប់ឡើងទឹកទឹកទឹកឆាប់ទឹកអីនឹងហើយទឹកទឹកទៅមើលទីនេះទៅណាហេអាកាំងហើយអត់ទេបងខ្ញុំមិនបានធ្វើអីទេកុំគិតច្រើនស្អីគេខ្ញុំទៅមកពិបត្តិជើងខ្ញុំអត់ដឹងអីទេណាអកុសលតាបងអីរៀងខ្លួនមែនទេអាកាំងហ៎អាចបងយើងមកបានអញ្ញាយបោទេណាយើងឃើញភូមិដើរមកយើងក៏ដើរមកខុសដែរហើយម្យ៉ាងទៀតនៅទីនេះយើងនៅតែវិទូលោកគ្រូមួយយើងស្គាល់ក៏មកកុំគិតនេះគិតនោះកុំចូលស្អីគេនេះរៀសខ្លួនជាងយើងទៅទៀតអោជំរាបសួរហេអត់ពាក់ព័ន្ធពាក់ព័ន្ធយើងដឹងយើងដឹងស្អីក៏យើងដឹងដឹងគ្រប់យ៉ាងអេអ៊ំអើយស្អីអ្នកណាប្រាប់ឲ្យយើងលួចលេខពីមាត់អូនរបស់ឯងហឺយើងជាអ្នកមានហើយយើងខ្វះទៀតវិញបងជំរាបសួរណែជួយចិត្តផឹកណាស់អាដបហ្នឹងចេះផឹកចេះឲ្យលុយផងទៅយកទៅសរុបទាំងអស់670អំឈប់ទៅឯនេះចូលរៀន6ឆ្នាំហើយមិនដែលឃើញឯងនិយាយស្អីមួយម៉ាត់ទេរីកខ្លួនទាំងអស់
នេះហើយផលប៉ះពាល់របស់សភាពលោកក្តៅចាប់យប់នេះយើងធ្វើពិធីឲ្យយល់ហើយទេចាតែពេលនេះយើងយកទឹកមន្តទៅសិនទឹកមន្តអានេះហ่าបាទទឹកមន្តហ่าផាំងផាំងហើយឈប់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 ហ่าបងចាំអោយនឹងគាត់នោមនៅនៅឯអាយ៉ាមិនដែរចេញហើយចាអើយប៉ែនឹងទឹកនោមប៉ែប្រកាសណាស់អើយឯងទៅវាសួយយកឈោនៅត្រង់នេះឡើងយូរមិនឃើញមានស្អីទេឯងមើលមើលយ៉ាបាច់យ៉ាបាច់ប្រលធ្លាក់អើយបដោយវាទៅតាមសមួលហ៎អើយអាមានវគ្គទី2ក៏មិនប្រាប់ទឹកនោមផ្អែមច្បាស់ណាស់ធូរទ្រូងយ៉ាងម៉េចមិនដឹងទេអញ្ចឹងខ្ញុំលាសិនហើយចាអើទៅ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 ហើយចាអឺអូយធូរអស់ច្រើនណាស់សំទុះណាហើយយ៉ាបាច់ដែរទឹកមុននេះស័ក្តិសិទ្ធិពិតមែនណាស់ប្រោះនៅលើក្បាលជ្រាបចាញ់តាមជើងសួស្តីមនុស្សចិត្តថាប់ថាប់បាទអត់នេះជាមួយក៏គ្មានអីដែរអេចេទៅផ្ទះហើយអេទៅហើយអង្គុយយូរមិនបានទេទឹកនោមផ្អែមនៅមិនទាន់ជាឃើញទេអាងាអានទៅដូចមកនេះមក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 មានរឿងអាបហើយនេះអូលោកគ្រូដឹងពីណាមកអូហូបងគ្រូនេះណាគាត់ដឹងគ្រប់យ៉ាងទាំងអស់នឹងបាទមិនដឹងមានតែម្យ៉ាងគឺពេលណាទៅបានស៊ីបាត់ជើងអារឿងធ្វើឲ្យអាម៉ាស់នាងបកកែជាងគេណានេះសួរចាំអត់លេងចាំអត ពូមើលនោះទៅនោះបងបូទេពសយុទ្ធចុះហើយសំណាងចុះមកដល់ដៃហើយអូវាធ្ងន់ណាស់ទេអាកាំងអាបើធ្វើតាមគ្រូណាផ្អៀងទៅឆ្វេងផ្អៀងទៅស្ដាំឯណាទៅអានោះអូអាហោះនោះហ៎ត្រង់ហើយបន្ធូរអើយអ្ហ៎គេគ្រូអាបនេះនឹងអុយឲ្យអាបស្លាប់ហើយអាបសัตว์ស្មោកគ្រូក៏យើងត្រូវការនេះតើវ៉ាអើយអីលោកគ្រូរត់ទៅខ្លាចអីវាអត់មានតែមានជើងផងនឹងអូអញ្ចឹងលោកគ្រូដល់ទៅតោះពួកយើងទៅឈប់សិនណាណាទៅមុនប៉ាវស៊ីសុងណាណាឈ្នះទៅមុនបានប៉ាវនេះឈប់សិនឈប់សិនអូឡាប៉េឡោជាងហើយក្រៃប្រាប់ថាគ្មានដៃគ្មានជើងជើងខ្លាចយើងមិនខ្លាចវានេះយើងខ្លាចពួកឯងអត់សុបាយបានបាទអូឡាប៉េអត់យើងនេះដៃនេះយកបែបគ្មានដៃគ្មានជើងត្រាយចុះបើនេះឈ្នះនេះចាញ់មុនហើយយើងទាំង3អ្នកខ្លាចស្អីទៅចាំមកផ្លែអូឡាប៉េអាយកផ្កាផ្កាចាំតិចប៉ៅយីជុំអូយក្តាប់យើងទៅមុនទៅយើងក៏ទៅឈប់សិនហើយចុះយើងទៀតនេះនេះហើយលៀតត្រូវកត្រៃកាត់ច្រឹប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 អា
នៅយើងតែពីរនាក់នេះមកប៉ាវជីងអឺអើអាបើបាទអាយទៅផ្សារទៅតូបអាទីហ្វាម៉ាស៊ីនោះទៅទៅទិញស្អីទិញថ្នាំគ្រុនអូណាអីឈប់ស្អីទៀតហើយនៅក្បែរហាងថ្នាំនោះមានតូបមួយទិញជើងចាក់តូបមកថ្វាយព្រះផងអើយអីឈប់ឈប់អាស្អីគេនៅចិត្តតូបលក់ថ្នាំនោះមានម៉ាត់មួយទិញឈើច្រើនតូបមកថ្វាយព្រះផងអាបើហើយស្អីទៀតហើយអូរីអូមិនយកទេអីគឺយើងខ្លាចចាប់ខុសអូយលោកគ្រូពីនេះត្រូវពឹងលើចាក់តុកហើយឯងរបស់គេកំពុងតែខ្លាំងអាស្រ័យគេបន្តិចទៅខ្លួនឯងពេកហើយប្រើតែខ្លួនឯងទេឯងអូយប្រើរួមគ្នាចែកគ្នាប្រើម្នាក់ពីរម៉ោងទៅអូនិយាយដូចជាអ្នកម៉ាសាបុរាណតោះអ្នកស្រុកចាំហើយតោះយ៉ាងម៉េចដែរលោកគ្រូយើងខ្មាស់គេលោកលេងលោកលេងទេអោលោកគ្រូមកដល់ហើយទៀតដៃស្វាគមន៍លោកគ្រូមកលឿនឡើងបើគិតមកផ្លិតគិតថាជាវេទិកាតន្ត្រីក៏ផ្លែងណាស់ណែពួកយើងគ្រូបូគាត់ពូកែពិតមែនណាអឺលោកគ្រូណាស់មិនពូកែតែម្យ៉ាងទេក្រៅពីពូកែហើយនឹងមានចិត្តបន់ទៀតផងអាអាប់ការពិយប់មិញណាលោកគ្រូលេងទៅវិញមិនយកជីវិតទេអូយពិតជាចិត្តបន់មែនទេលោកគ្រូអូយមកហើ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 យលោកគ្រូលោកគ្រូលោកគ្រូហើយលោកគ្រូប្តីខ្ញុំត្រឡប់មកវិញហើយចាអឺនេះចាតិចចិត្តតែទួយពីម៉ោយសើមជោកមកហើយយកទុកវាមកវិញដល់របៀបណារបស់នាងមិនធម្មតាទេបើជិះមកនោះមានស្ទើរស្លាប់ទៅហើយនឹងរបស់ឯងឈ្នះត្រីហាអាចចង់ទៅអាចចង់មានតែដាច់ពោះស្លាប់ហ្នឹងហើយអាចចង់តောင်းស្រីស៊ីត្រូវទេអើត្រីអូឯងទៅពីរអ្នកនៅគោលដៅតែមួយស្អុយខ្លាំងលោកគ្រូនេះអាបានហើយនឹងម៉ួយអានេះនាងយកគាថានេះទៅហ៎អ่ะអានេះយកទៅប្រើជាមួយប្តីនាងទៅណ៎ម៉ួយគេថាចង់ប្តីជាប់ចង់ប្តីជាប់ណ៎ម៉ួយចាពេលទៅវិញប្រើគាថានេះជាមួយប្តីនាងហ៎ចាយើងប្រាប់ថាយកទៅប្រើជាមួយប្តីនាងចាតែប៉ុណ្ណឹងប្តីងប់លេងទៅណាសំភ្លៃមួយសំភ្លៃមួយសំភ្លៃមួយហើយយើងនៅមិនទាន់បាត់ទេនេះពោះអើយចាសុំផ្អាប៉ណ្ដឹងសិនចាអាពិធីបាត់ហើយពិធីបាត់ហើយតោះតោះទៅណាទៅវិញសិនទៅវិញសិនចាំមកទៀតណាថ្ងៃក្រោយចាំមកទៀតណាហេទៅណាវិញអើយសុំបន្តិចមើលអើយធ្ងន់ធ្ងន់ដែរទៀតនេះធ្ងន់តាស៊ីនអើបើធ្ងន់យកទៅលើទៅណាវិញតែមិនបាច់គិតទេណែលើថាឯងទៅលេងផ្ទះខាងជើងបាប្រពន្ធម្នាក់មែនទេតើដល់លេងស្អីរបស់ឯងទៅបន្ទោប្រាំបន្តិចមកថាមានប្រពន្ធអត់សុំចែកទេប្រពន្ធណាមិនមែនជារបស់នៅក្នុងថង់នៃចែកគ្នាបានទេស្អាតស្អាតអត់អឺឯងនេះមិនធម្មតាទេណាអឺអញ្ចឹងតើបានជាមុខរបស់ឯងមួយរយៈនេះស្លេកស្លេកចាំមិនក៏មិនដឹងទេអើយលោកគ្រូហើយគូស្នេហ៍ថ្មីថ្មោគឺយ៉ាងនៅពេលដែលងងឹតដល់ឡើងទៅធ្វើអីគឺចូលមុងផ្លាប់ផ្លាប់ផ្លាប់ម៉ែណែ
បើឯងមានប្រពន្ធហើយឯងគិតណែនាំឲ្យស្គាល់ខ្លះទៀតអាយស្អីគេអាវិតអុយប្លែកណាស់ប្រពន្ធវាមានប្រពន្ធអាម៉េចបានជាវាមិនប្រាប់ខ្ញុំឬមួយវាស្អាតហើយវាប្រច័ណ្ឌញោមស៊ីនកណាតើបងអត់នាំកូនចាំមកជួយការងារទេអូយអានេះបងបួមិនបញ្ជូនមនុស្សមកជួយទេហើយមិនអីទេបើចឹងចាំកណាទៅតាមឲ្យចុះអេនិយាយពីគ្រូបោភ្លាមឯនេះនឹងស្គាមរហូតអាស៊ីនអេគេដឹងស្រាប់ហើយតើបោបួបួបបួបួបួអាវិតមកហើយកណាលោកតាអើយមុខអាចដូចជាគ្មានរស្មីសោះទៅផ្ទះខាងជើងត្រូវណាថាអីដែរទេត្រូវរបស់ថ្មីនោះហើយអាវិតនេះកណាគ្មានអីទេលោកតាអើវាមើលទៅដូចជាផ្លៃផ្ដាយលោកឆេងសាក់ទៅមើលផ្ទះរបស់គេបន្តិចទៅទៅមើលមើលមានអ្វីខុសពីធម្មតាទេកណាលោកតាណែទៅប៉ុណ្ណានេះបងចងអាមិនមកធ្វើការច្រើនថ្ងៃនៅមិនទាន់មកទៀតឆាមអុយចាប្រារូបមន្តដើមមែនទេចាឆាមអុយចាយើងធុញស្រុកកាហ្វេហើយសូមបដូរយកបាយបកកាហ្វេវិញបានទេចាឆាមអុយចាបងស្រុកនឹងបកកាហ្វេត្រូវគ្នាទេចានាងឆាមអុយនេះនាងឌឺយើងអីចាអីមីកាម៉ុយស៊ីមួយជើងទៅចាចៃហៀងមើលទៅគិតប្រសពលេខឆ្នោតទៀតបែរទេហើយចាំមានដែរទេលោកគ្រូសំលេខពិសេសតែម្ដងណាលើកនេះលេខពិសេសគ្មានទេមានតែលេខ C យកអត់ពួកឯងដឹងឲ្យតែឆ្នោតតែវាជាអបាយមុខវាមិនល្អទេលេងទៅចម្រើនឬអត់វាអត់ចម្រើនទេហើយម្យ៉ាងទៀតណាយើងធ្លាប់សន្យាជាមួយនឹងពុករបស់យើងមុនពេលគាត់ស្លាប់ថាមិនអោយលេងឆ្នោតទៅអ្នកស្រុកទេសន្យាពេលណាហើយចង់ត្រូវកភ្លៀងឯងលោកគ្រូបើកំណាលោកគ្រូច្រើននោះណាអោយទៅអោយទៅគ្នាឯងទេលោកគ្រូខ្ញុំទៅសុំអនុញ្ញាតពុកអោយប្រាប់ត្រង់ត្រង់មិនបានប្រាប់កាយវិការក៏បានដែរលោកគ្រូកាយវិការមកសំលេងពិសេសពិសេសណាអូនេះបើកាយវិការគឺត្រូវតែបែបនេះកប្លែកដល់បែរនេះទីមកជឿទៅលើទៅអូចាំបានលេខជឿតែចិត្តជាសន្តិលោកគ្រូហើយលេខ40អូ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 យមិនមានរឿងស្អីនឹងយីហៀងហើយនេះគឺបញ្ញាប្រណាញ់ចិត្តហ្នឹងអីហើយអ្នកទាំងអស់ឲ្យខ្ញុំសិនជួយចុះសិនទៅអោះបាងហើយឆាគីឡៅអរគុណបាទអើយបានញ៉ាំហើយអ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 ើយហើយស៊ីអីគេអាស៊ីអីគេកកក្លាតក្លាតអើយអូយអីគាត់តែក្លាតអីភ័យខ្លាចដល់ទីណាស់នេះហាអីចូលវាចេញទៅនេះចូលវាចេញទៅអាមាននេះមាននេះអត់មាននេះឃើញទេមានទេមាននេះក៏ស៊ីដល់លេខ02ហើយស្អីគេ02ចាស់មិនប្រាប់ទេជិះផ្លូវជិះជិះអឺអឺជិះជិះជិះសូន2 20កត់20កត់សូនអាយេហៀងអាស្អីគេអាស្អីរបស់លឿនណាពបប៉ាប់ពបប៉ាប់សូន2 20កត់ស្អីគេគាត់កែ
យវិការប្រាប់ឃើញលេខច្បាស់នឹងភ្នែកទាំងពីរតែម្ដងរីមួយវាមានលេខ1ដែរលេខ1នោះមើលឃើញច្បាស់ជាងលេខ0ទៀតលេខ1ទៀត01 10គុណបូនដែលប្រាប់លេខពិសេសថ្មីហាបានយើងទទួលចាក់មិនកំណត់ហើយពួកឯងប្រញាប់ចាត់ការបានហើយហេហើយម៉ាត់ហៀយើងនិយាយមិនស្ដាប់ឬអត់នឹងអើយស្ដាប់ហាញតាហៀអូយស្ដាប់ស្អីរបស់ឯងទៅយើងនិយាយថាម៉េចឯងនិយាយតាមយើងស្ដាប់មើលអញ្ចឹងសិននិយាយខ្ញុំស្ដាប់ដងទៀតមកគឺអាបូយប្រាប់លេខណត់តាមកាយវិការយើងប្រាប់ចុះយើងទទួលចាក់មិនកំណត់ទេវើយអេមិញអាយើងយើងស្ដាប់អើយស្ដាយមែនតើមិនគួរអាចេញសោះអ្នកបួងប៉ណ្ណឹងបានទេបិឈោភ្នែកតែម្ដងស្អីគេបិឈោភ្នែកនៅពេលដែលឃើញណាបិឈោអស់ហើយចុះបឋមជាងនេះស្លាប់អើដាបើពីរបចកោបាយវាដល់បកកែលើកនេះយើងនឹងដេញខ្មោចរត់ជើងសប្រៀនស្បែកវាអលែលួយដូចជាត្រេកត្រូវទៅក្តៅចប់ចឹងរត់លឿនជាលោកគ្រូទៅទៀតអាបើអាបើឯងមកងាកបង្អូខ្លាំងពេកហើយត្រង់ហើយសម្រាប់ថាបងរត់មែនទេហើយបាត់ដាហេតទៀតយើងនឹងធាក់ធ្លាក់ពីលើគ្រូថាទៅខ្មោចរត់នោះរត់បៀបណាទៅហេហើយប្រាប់អើយស្អីគេថាកុំឲ្យថាហេតទៀតនេះជាមួយអរេរបស់ដាឲ្យត្រៀមរបស់បិឆោតគេរយបិចទៅឲ្យរួយឲ្យទៅអូនេះភ្លេចឲ្យឆឹងទៅផ្សារតន់ឬអីនៅទីបងឆាប់ទៅទៅតិចមិនតន់បន្តតចឹងធ្វើធ្វើអីហេណាណាគេគឺគ្រូនេះលើក្រោយកបបាទអាកាំងទៅល្អជាងយើងឡើងប្រយ័ត្នពោះទៀនជ្រូកអស់តែណាបងគួរឲ្យឆ្លៃដែរអោបួអែប្រញាប់ទៅណានឹងអូយធ្វើខ្លួនស្អាតខ្លាំងណាស់នេះស្អាតវាយ៉ាងម៉េចដែរឯងបានទេទៅទប់ខ្លះទៅអាយុខុសគ្នាឆ្ងាយណាស់មាត់អក្រក់ណាស់នេះខំទិញរបស់ឆ្ងាញ់ឆ្ងាញ់មកផ្ញើអូយកតែឲ្យឆ្កែស៊ីទៅអើបានតាឲ្យជួយជួយបើចង់ទៅណាស់នេះអោះគិតទៅផ្សារហ៊ុនទៅផ្សារហ៊ុនផ្សារហ៊ុនឬផ្សារណាត់ហីអត់ទេយកឲ្យឆ្កែស៊ីវិញណានោះនោះនៅចាំដល់ពីក្បាលមិនបានជួយមកទេមិនជាពើនៅក្រន់បើទៀនអញ្ចឹងបើជាផ្ទះគេមិនចាំឆ្កែអាលីកថាអាលីថ្មីជាពើជម្រាបសួរបងបួរជម្រាបសួរលោកគ្រូខេនបាទយើងប្រាប់ហើយមែនទេថាកុំឲ្យយករូបអពមង្គលចូលផ្ទះឲ្យមកជន់ជើងផ្ទះដល់បរិសុទ្ធរបស់យើងអេចិត្តក្តៅដល់ហើយបងបួរស្ដាប់ហេតុផលខ្ញុំសិនទៅថ្ងៃនេះខ្ញុំមានស្រាមកផ្ញើព្រមទាំងសាច់ខ្លែមទៀតផងណាសាច់ជ្រូកដល់បងចូលចិត្តលោកគ្រូចង់ខ្លាយជាឆ្កែបែបនេះមិនស្ដាប់នឹងបួននិយាយថាយកទៅឲ្យឆ្កែស៊ីបើចាំមិនបាច់ស៊ីទេម៉ែឆ្កែមកពីណាស៊ីអាហារដាក់ថងត្រឹមត្រូវហើយមានរឿងអីឆាប់និយាយមកជាប់សិនអូនិយាយពីរស់ដល់ហើយអេចេះណាបងបូខ្ញុំចង់ឲ្យលោកគ្រូមើលរិស័យឲ្យបន្តិចដូចជាឯងហ្នឹងបាទបងបូឃើញមុខហើយគឺតែហោងប្រកបកាត់អីបានជាស្លាប់ត្រូវកត្រៃដែលមានមុខស្រួចចាក់ចំហ្នឹងណាបើស្លាប់ហើយគឺគ្មានពវៀនជ្រូកទេឯចុះបើបន្ទៀងពវៀនជ្រូកនៅអេ
ហើយបងអូនស្រីស្អាតម្នាក់នោះគេមកជាមួយឯងមិនក៏បានហៅគេចូលផ្ទះខ្ញុំមកតពីអ្នកអាស៊ីនទៀតលោកគ្រូហេមក3ដាក2 3 2 3ពូវៀនជ្រូកណាអពីកពីតែកដាលថ្ងៃលេងយើងបាត់ហើយបើបាត់ឡើងផ្ទះបាត់ទ្វារបាត់អសរមឈប់ទទួលភ្ញៀវបបោកាត់អីដែរទីនេះដូចជាចង់គ្រុនពីបុនចឹងដែរទេអន្តិតមីហឺណាក់មកអ៊ីមេតាំងយាប៉ាម៉ាយាប៉ាម៉ាណាណាយ៉ាម៉ាអន្តិតមីយើងថាយកប្រពន្ធឯងទៅព្យាបាលសិនទៅល្អជាងនេះលោកកទូអើខ្ញុំដាក់បានស្រួលបួលផងប្នែកនាងបែបនេះដើរស្រួលយ៉ាងម៉េចកើតទៅណាយ៉ាប៉ាម៉ាណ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 ាបាទីដាម៉ាណៃខ្ញុំបើបើអឺខ្វះគេតរបាត់អញហ៎យើងបាត់សូនបន្ទកុំរួយឲ្យបន្តិចទៀតវាចេញមកពេតមែនណាត់គ្នាទុករួយឲ្យមិនមកមិនកើតនេះនេះភ័យស្ទើរស្លាប់អើយលោកគ្រូលោកគ្រូលើភ្លើងផ្លិបផ្លិបផ្លិបមកដល់ហើយលោកគ្រូអាឡប់លឿងរហូតមិនចឹកទេសងសារិឈាមខ្មោចមកខ្លាំងពីអារអូឌឺចឹងប្រាប់គេត្បងតែខ្មោចទៅនេះអានេះមិនបែបនេះវាត្រូវតែប៉ះកសាក់សិតនេះជាការបក្រាបបែបងាយងាយទេបើមិនទៅទេនោះមានអីហុចបោកពួកយើងអីបងខ្ញុំថាបានហើយបិទភ្លើងទៅផ្ទះទៅកំអាបងចង់លេងជាមួយបងបងអន្តាយ៉ាចៅដល់ថ្នាក់នេះហើយយើងត្រូវបលុតភ្លើងឲ្យហើយទៅបានហើយអីបាត់ប្រប់ទៅទៀតហ៎ឌីដែអូយត្រីរ៉ោះបងត្រូវត្រីរ៉ោះទេហេតុអីទៅអស់ហើយត្រីរ៉ោះអស់ហើយនៅសល់តែតុងទេបានតុងតាមបងដឹងមិនធំប្រមាណទេបងដឹងចាំហើយណាត្រឹមបាយទេតទៅនេះអាប់លេងរវល់ជាមួយនឹងឯទៀតហើយអាទឹកប៊ីសบายចិត្តបានបើវាមិនទាន់ទៅដល់យើងអស់អីហើយយើងមិនដែលជួបឯនេះទៅតែលើកដំបូងហើយភារកិច្ចយើងមិនទាន់ចប់យើងត្រូវតែទុកអានេះសិនទុកអានេះហើយយកលឹងចេញនៅពេលព្រឹកឡើងអ្នកស្រុកដើរកាត់ទៅកាត់មកគេឃើញគេថានេះគឺជាអាប់កាប់ពីយប់មិញអូហូលោកគ្រូពិតជាអស្ចារ្យណាស់ចាំមិនដែរអានេះអស្ចារ្យមែនអាកាំងអច្ឆរិយៈ
អឺអាបនេះណែពួកវៀនអាបគួរឲ្យខ្លាចគួរឲ្យខ្លាចចាំមិនដែរបងពូល្អដែរទេចាអរគុណច្រើនហើយលោកគ្រូប៊ូបើមិនបានលោកគ្រូទេគ្រូសាខ្ញុំពិតជាយ៉ាប់ហើយអរគុណតែម្យ៉ាងទៀតអូណែណែណែតិចពេកឲ្យដឹងហើយចាប់មកច្រើនដល់ថ្នាក់នេះគ្នាច្រើនត្រូវហើយបង្ករឿងជម្រាបសួរបាទយើហើយស្ដាប់សិនជម្រាបសួរបួអាបួទៅបុកស្អីណាបុកអីក្បាលយើមិនមែនក្បាលឯងទេមាត់ច្រើនណាស់តែត្រូវឥឡូវអាស៊ីណាហើយមានរឿងអីដែរបិទមាត់តើបើប្តីប្រពន្ធគេនិយាយគ្នាអ្នកណាជាប្រពន្ធឯងអាស៊ីនឯងបានយើងត្រឹមតែសម្បកក្រៅទេអាយ៉ាលៀបពោះអាទៀតទៅបាត់អីជាមួយវាទៅពេលណាថ្ងៃនោះខ្ញុំច្រឡំដេកកៅវាអេនាងឈួតអាចឹងគេមិនគិតទេបើសិនជាគេគិតតែពេលនេះយើងប្រហែលជាជាង20ដងហើយហេបងបូននេះអាមានកាយអត់ទេលោកតាឲ្យមកសួរថានៅវត្តមានការងារពួកបងមិនគិតទៅជួយខ្លះទេហើយគេធ្វើមិនតាន់ទៅយប់ទាំងថ្ងៃតែម្ដងហើយលោកគ្រូពេលនេះពិបាកបន្តិចហើយពីព្រោះការងាររវល់ពេលថ្ងៃអត់បានទេប៉ុន្តែបើពេលយប់អាចបានចាំឲ្យអាពីរអ្នកនេះទៅបួទៅដែរពិតមែនទេបួមិនទៅទេកុំរវល់អាបើពិតមែនទេបងបងអ่ะពូវៀនដ៏មានរសជាតិបានការស្លាប់អាស៊ីនម៉ាលគូអាយនេះចេះស្គាល់ចាស់ទុំពេលតាបើដាស់មានរបស់មកផ្ញើអឺលេងអេអេឃើញទេបួអេអេអាកាំងយកចានមកត្រៀមរួចត្រៀមស្រេចសម្រាប់ថ្ងៃនេះអានេះស៊ីបង្កែកចិត្តយើងទេតើហើអាចចឹងទៅចឹងទៅចឹងទៅទៅទៅស៊ីកលាំងផ្សេងទៅអើយអានេះវ៉ៃរង្វាន់ទី1លេខដែលចាញ់8 8 1 0 1 0យេអាខូបោបើឯងហៅថាប្រពន្ធរបស់យើងទៀតហ่ะអាយស៊ីបាក់ជើងសបាយចិត្តត្រូវឆ្នោតអាកំរូអើយលេខពិសេសស្អីរបស់វាអញ្ចេះអារលីធ្វើឲ្យយើងអស់លុយរាប់រយលានពួកឯងបាទពួកឯងបែរអ្នកទៅលេខផ្ទះអាបងទៅលេខវាបន្តិចទៅនេះបញ្ជាក់ថាគ្រូបោគឺជាកូនដើមមែនទេហេខ្ញុំថាពួកយើងទិញកាដូទៅលេងវាទៅព្រឹកវិញទៅឡោជាងនេះតែពេលណាទៅពួកអាចឈប់ល្ងងទៅហ៎ហេហោបបន្តិចទៅយកយកហេហោបអីអាបាស៊ីចំដៃទៅត្រីចម្លាច់បញ្ញាប់ទៅប្រាប់អើយនឹងអាយឯមកផងណាលោកគ្រូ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 អាយនេះជាប់កសែតរហូតដល់បើលើក្រោយយើងត្រូវប្រើតេលេជាមួយអញលេខរបស់លោកគ្រូមកដល់ឯខ្ញុំមកនេះខ្ញុំចង់មកប្រាប់លោកគ្រូថាមិនចឹងទេខ្ញុំមិនមករកលោកគ្រូទេវាជារឿងធំស្ដាប់ហេតុផលខ្លះទៅខ្ញុំនិយាយឲ្យលោកគ្រូស្ដាប់ណាមិនដឹងដែរអើយ
លេងទៅកើតដែរពួកវាមកហើយហាវាមកហើយអូយលោកគ្រូលេងស្អីគេឈួតបាត់ហើយទៅដឹកគេចិត្តស្លាប់ទៅហើយដែរពួកវាមកហើយអេសួស្តីលោកគ្រូអាយ៉ាអើយអាយទៅអើយយើបដៅទេនៅតែតែពីរនាក់ហ្នឹងឃើញណាចំណាយចំណាយកុំភ្លេចណាបងបងអើយបាទមកនេះអីស្អីគេមកនេះមកនិយាយគ្នាចង់មកនិយាយគ្នាពួកស៊ីអ៊ូមកធ្វើអីមកដើរលេងមកដើរលេងផ្ទះរបស់យើងជាកន្លែងលេងមែនទេលោកគ្រូខ្ញុំឃើញណាវាដាក់ស្អីចូលក្នុងដៃបងលុយមែនទេថ្លៃស្អីថ្លៃឆ្លងទ្វារទៅមើលសត្វមើលសត្វអីផ្ទះយើងមានសត្វឆ្កែតែមួយក្បាលទេណាអត់ពាក់ព័ន្ធជាមួយនឹងយើងទេបើកុំលេងសើចថ្លៃស្អីប្រាប់មកវាឲ្យយើងឈប់ប្រាប់លេខឆ្នោតដល់អ្នកស្រុកដឹកហ៎ឲ្យបានបន្តែឲ្យលេខខុសអេហេតុអីក៏ឯងអាក្រក់ចឹងនេះហ៎ឯងមានចេះគិតខ្លះទេបានតែស្រុកគេចាក់ហើយគេរលីអស់តែគិតយ៉ាងម៉េចបើគេចាក់ខុសនោះហ៎អាក្រក់ស្ដាយណាស់ដែលខំចាំវាហើយបើយើងដឹងតែឆ្នោតចេះអីនោះយើងទៅចាក់ខ្លួនឯងបានទៅហើយនាងបួហ៎ពេលនេះឲ្យយើងបានធ្វើជាម្ចាស់មែនយូរបានហើយវ៉ោះមិនដឹងទេរឿងលុយបងត្រូវតែដោះស្រាយនាងដោះស្រាយរឿងខោឲ្យយើងសិនអូយឃើញហាកូនពូចអេថោបឯងស្ញាញ់សម្រាប់ថាម៉េចអើរឿងលុយຕົកតាមក្រោយអេបងបងលោកគ្រូលោកគ្រូបងបងកុំអស់ទៅអូយរឿងមួមឡើងងុនណាស់ហើយបរិយាកាសស្ងាត់ជ្រាបស្ងាត់ស្ងោស្អីទៅវើយអូយតម៉េចលោកម៉ៃអីគឺខ្ញុំទេអឺហើយចៅឯងមកធ្វើស្អីនៅទីនេះខ្ញុំដាក់គប់កដុលខ្ញុំទៅបោកស្រូវកាលពីម្សិលមិញពេលទុកចោលខ្ញុំខ្លាចកដុលវាស៊ីស្រូវខ្ញុំអឺលោកតាផ្ដាំឲ្យយកទឹកមុនយកមកឲ្យឯងនឹងយន់នេះណាត្រូវបិទឲ្យខ្ពស់ខ្ពស់ណានៅលើផ្ទះឯងបានបានបិញ្ចឹងចាំខ្ញុំទៅយកចណ្ដាវយកមកឲ្យពូនណាអឺលោកម្លឹងអស់ហើយអីស្អីស្អីគេមានស្អីស្អីអូយអូមីតាមិនអាចសើចដែរទេនឹងអត់មានទេផ្ទះឯងនេះគ្មានអ្នកណានៅទេមែនទេមែនហើយខ្ញុំនៅតែម្នាក់ឯងទេអេអញ្ចឹងអ្នកណាសើចណាអីអីបិទបន្តិចអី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 ចាប់មិនបានចាប់មិនបានទេអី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 លោកគ្រូ
ម៉េចក៏លោតចុះអញ្ចឹងលោតក្បាលឯងស្អីអើយបើនេះគេហៅថាធ្លាក់មួយនៅមកប្រកាយទៀតអើយយើងសុំទោសយើងសុំទោសមិនឃើញមិនស្អីទេមកទុកឲ្យខ្ញុំធ្វើវិញដល់ថ្នាក់នេះមានដឹងដែរទេថាខ្មោចនៅផ្ទះអាវិជ្ជាណាយើងនេះមិនចង់ដឹងទេអូអុយតិចតិចមើលមិនអុយប្រហែលជាមិនចង់ដឹងហើយវានៅតែហើបផ្ដេកទៀតមរិយានេះភូមិយើងមិនដឹងជាយ៉ាងម៉េចទេវាមានរឿងផ្លាច់ផ្លាយកើតឡើងរហូតមកអារឿងមិនសមក៏មានកើតមកដែរមនុស្សស្លាប់ហើយក៏មិនធ្វើតាមប្រពៃណីហើយចុះយ៉ាងម៉េចទៅដែលថាមិនធ្វើតាមប្រពៃណីនោះវាជារឿងដែលមានមនុស្សស្រីស្លាប់កាលពីខែមុននោះអីរហូតពេលនេះហើយសពនៅមិនទាន់បានបូជាទៀតនៅមានសាកសពត្រូវបាត់ទៅទៀតហើយនៅមានអាថុយនេះអាថុយវាយ៉ាងម៉េចទៅគ្រូពុនសាកទៅសួរអាឆេងសាកមើលទៅហើយយ៉ាងម៉េចតាឆេងអាថុយវាស្លាប់ច្រើនឆ្នាំមកហើយហើយអាធឿនពុករបស់វាមិនព្រមយកទៅដុតបូជាស្អីទេរក្សាសពកូនទុកនៅក្នុងផ្ទះតាឆេងអាលោកពុកប្រាប់ថាសពអាថុយមិនរលួយនោះទេពិតមែនដែរទេឈើថាមិនបានទេវើយគ្មានណាប្រាប់បានទេអើពុកវាណាបានហាមមិនឲ្យណាទៅក្នុងផ្ទះនោះទៀតហើយបើណាមិនជឿណាពុកវាបាញ់ឆេះកាយឥឡូវហ្នឹងអូយធ្វើដូចជាមានណាចង់ចូលទៅកន្លែងនោះចឹងជំរាបសួរលោកគ្រូមិនក៏មកសំពះដូចជាមនុស្សកបត់ដៃចឹងវៃអាឆេងអាគេអួតថាមកខ្លាចខ្មោចនោះអីហេកាច់ដៃកាច់ជើងក៏ធ្លាប់ធ្វើរួចហើយអាមកអង្គុយរអ៊ូធ្វើស្អីបើយើងខ្លាំងមែននោះយើងប្រហែលជាមិនត្រូវរន្ទះជើងរបស់វាធាក់ឡើងហើមមកបែបនេះនោះទេត្រូវដែរទេយើងគ្រាន់តែជាអ្នកភ្លុកម្នាក់ទេកាច់ដៃកាច់ជើងខ្មោចវាត្រូវតែធ្វើហើយយើងមិនបានខ្លាំងដូចជាអ្នកខ្លះទេវៃនណាគេគ្រូឯងនោះអីគេរោគរឿងដាក់យើងទៀតហើយខ្មោចអាចដូចជាខ្មោចនៅបួរអេបែរអញ្ចឹងខ្មោចនៅផ្ទះអាវិជ្ជាណានាទៅឲ្យវាទៅមើលទេឯងទៅមើលទេលោកគ្រូអើគ្រូពុនយេហៀងអេតែមកធ្វើស្អីច្រាលបលៃនេះអើណែលេខពិសេសរបស់គ្រូនោះណាអូយច្បាស់ណាស់ទាំងតូចទាំងធំណាពេលនេះមេត្រូវបែកពងបាត់ទៅហើយទៅពួកខ្ញុំយករបស់មកឲ្យជារបស់តិចតួចអើយ៉ាងណាយ៉ាងណាពួកឯងបោះឲ្យរបស់ទុកនៅទីនេះហើយឲ្យទៅវិញទៅអើអូមានស្អីក៏យកមកឲ្យនឹងអាមានបណ្ដោះមានបែកគក់ដែរទេជិះលីអើមានស្អីក៏យកមកឲ្យណាខ្ញុំថាបានហើយទៅផ្ទះទៅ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 អើចាក់បង្សិនវិញនោះបាទចាក់ឆ្នោតនឹងគេដែរទេអើយនាងបួកំហៅអញអត់ទេខ្ញុំមិនបានលេងឆ្នោតទេបងបួដោយដើមរបស់ភញើអានេះស្រាជូជួតពាក់ព័ន្ធនឹងពវៀនទេនេះបេះដូងបងឲ្យបួមិនមែនទេនាងបួអញយកអញទេលេងស្អីមិនយល់សោះគឺចេះណានិយាយការប៉ះស្អីគេខ្ញុំមកពិភាក្សាជាមួយបងរឿងវិញអាវាធ្វើការនៅវត្តច្រើនថ្ងៃហើយហើយលឺអ្នកភូមិនិយាយថាប
ផ្ទះរបស់វាមានខ្មោចទើបចង់ឲ្យបងបូនេះទៅជួយនៅផ្ទះវាបន្តិចអើយពេលនេះយើងអត់ដំណេកទេយើងមានធរៈនៅផ្ទះអើអើផ្ទះជើងផ្ទះត្បូងអីក្បាស់ទៅណាសំដីច្បាស់ច្បាស់មួយណាត្រង់ត្រង់អុយស្អីគេធ្លាក់អុយដុំដុំលោកលោកគ្រូលោកគ្រូលេខត្រង់ត្រង់នេះណាវានៅផ្ទះអាធុយអូអាធុយផ្ទះអាធុយមែនទេនៅក្នុងមឈូកណ្ដាលផ្ទះនោះឲ្យត្រង់ត្រង់ត្បងនេះណាអញដឹងតែអាធុយវាស្លាប់យ៉ាងម៉េចហើយរឿងអីថាមិនដឹងទៅមានណានៅដល់ទីនេះអាធុយអាធុយអើយអីអាធុយពុកវាណាពុកវាអាធុយអាធុយអើយយើងសង្ស័យថាមិននៅទេតោះទៅវិញល្អជាងវាមានអារម្មណ៍ខុសវាក៏មិនព្រមបញ្ចុះសពកូនវាតែវាក៏បានយកបង្អែមចំអាប់ទៅដាក់ថ្វាយឲ្យកូនវារាល់ថ្ងៃច័ន្ទចុះចុះអារឿងថាសពមិនរលួយមិនស្អុយនោះប៉ិនដែរទេគ្រូអញ្ចឹងនឹងទៅមើលដែរទេក្រៃលោកបានលេចលួយលួយខ្លះទៅឬអត់អាចិត្តដាប់ផ្ទះវិញហើយវៃណាដាចូលក៏ចូលទៅហើយខ្ញុំទៅវិញចាំបាត់ទទួលអាចឲ្យឯងយកបីដែរលោកគ្រូមិនស្មានសោះចូលទៅទាំងអស់គ្នាទៅគួរទេអីខ្ញុំទៅនេះអាចដដាអុំទូកឲ្យលោកគ្រូអាចគ្មានដដាចូលទេណាអាសំលេងស្អីទៅប្រហែលជាទៀតទឹកមិនខានទេទៀតទឹកក្បាលអីខ្មោចអាចជួយគ្នាម៉ៃអើអញស្អី Spider-Man ច្បាស់កលាស់លោកគ្រូអាស្អីគេយើងទៅវិញត្រូវទៅកាត់ផ្ទះវិញទៀតឯងត្រូវហើយអូយទៅតាមផ្លូវវាមិនបានទេអីដូចជាកលឹងក្រុងជាដើមកុំទៅតាមផ្លូវផ្ទះចាស់នោះអីបន្ធូរអាទឿកអានេះទូកទៅវិញមិនមែនឡានទេដែលអាចមានផ្លូវវាងលោកគ្រូហាខ្ញុំថាទៅផ្លូវកាត់ទៅសុំចិត្តបងថ្លៃឲ្យបលីទៅដើម្បីកុំឲ្យមានគ្រោះថ្នាក់អីនេះនិយាយគឺមានហេតុផលហ៎អើយអត់ខ្លាំងណាស់អើយប្រើកម្លាំងតិចទៅបាទនេះដៃនេះបញ្ចេញកម្លាំងបន្តិចទៅហ៎លោកគ្រូសុំអត់បានតាហឹបមកវីវ៉ូយមានរឿងអីបងខ្មោចទឹកលោកគ្រូទីនេះមានខ្មោចទឹកដែរជួបខ្មោចទឹកឯងចង្វាធ្លាក់ទឹកម៉ែអើយជ្រុះចំកន្លែងនឹងទៀតអាល្ងើអាមិនក៏មិនជ្រុះមុននេះមកជ្រុះអីដល់ពេលនេះលោកគ្រូលោកគ្រូខ្លាចធ្វើស្អីទៅហ៎
មិនច្បាច់ខ្លាចខ្ញុំទេលោកគ្រូអាចឈួតទេម្នាក់ទៀតតែមកជាមួយគ្នាអសមកខ្លាចឯឈួតទេអីគ្រាន់តែធ្លាក់ច្បាតាស្អីគេលោកគ្រូខាងក្រោយខ្នងនោះអីស្អីគេលោកគ្រូពួកខ្នងបន្តិចត្រូវហើយមែននេះត្រូវហើយគេមកយូរហើយមកមិនសួរមិននោមធ្លាក់ទឹកឥឡូវហាទឹកបាត់ហើយទឹកបាត់ហើយយីគ្រូកណាស់មកណាដែរមកពីផ្ទះខាងជើងជួយទៅហូបបាយលេងសិនទៅហូបហើយនៅទីនោះគេប៉ាកាទៀវមិនទាន់បានស៊ីផងអើអាវីតអើយអាមានចង្វាដែរទេចង្វាមានតាតែលោកគ្រូឡើងមកហូបបាយសិនទៅណាលោកគ្រូឡើងទៅនេះលោកគ្រូឡើងទៅខ្ញុំមិនទៅទេអត់ទៅទេអត់ទៅទេអត់ទៅអើអើអើតែដាអស់ហើយខួរក្បាលយើងខ្សែក៏ខ្លាចដែរមកលោកគ្រូឡាមកមិនល្អទៀតដឹងណាលោកគ្រូលោកគ្រូអេឲ្យចង់បានអាវនេះចាំយើងដោះឲ្យទាយហូតពួកលោកគ្រូណានៅហូបបាយសិនទៅណាវ៉ាន់គេធ្វើម្ហូបល្មមចាំខ្ញុំណែនាំឲ្យស្គាល់លោកគ្រូមិនល្អទេដឹងដូចតែវាប្រាប់ដឹងហើយបើអញ្ចឹងលោកគ្រូចាំនៅត្រង់នេះហើយណាខ្ញុំទៅយកចង្វាទូកមកឲ្យណាចាណាតាមស្រួលទៅទុកថាជាផ្ទះរបស់ខ្លួនឯងចុះណាលោកគ្រូអេមិនដូចទេលោកគ្រូលោកគ្រូលោកគ្រូអែនអីមិនចូលទៅក្នុងទៅអីពីអ្នកចង់ចូលក៏ចូលទៅយើងអង្គុយចាំត្រង់នេះចុះអើយអត់ទេកាលពីលើមុនអាឆេញត្រូវធាក់ធ្លាក់ពីលើចណ្ដើរម្ដងហើយញីច្បាស់កន្លែងដូចថ្ងៃអញ្ចឹងហេយើងក៏នៅឆ្ងាយឆ្ងាយហេតុអីក៏យើងច្បាស់ម្ល៉េះច្បាស់កណ្ដឹងណាទៅលោកគ្រូ9លានភាគរយអូយគ្រូអាទីនេះមែនតលីនេះហេតុអីបាត់យវែងម្លេះយើងទៅសិនដែរណាលោកគ្រូតើណាយើងទៅមុនណាឈប់សិនចាំយកចង្វាសិនឯទៅពីអ្នកនៅត្រង់ហ្នឹងហើយកងតមកដល់ឯងបើវែងម្លឹងម្លឹងហ៎ចង្វាដៃហេលោកគ្រូបញ្ញាប់ទៅណាហ្នឹងណាច្បាស់មកហើយមិនអីទេហើយយើងទៅវិញសិនហើយទៅហើយណាលោកគ្រូទៅណាលោកគ្រូនៅហូបបាយសិនទៅលោកគ្រូលេងយើងយើងទៅសិនហើយយើងទៅសិនហើយទៅលេងយើងទៅនេះលោកគ្រូអង្គប់កណ្ដុងចំផ្ទះហើយអញ្ចឹងតតែប្រាញ់ញញួរណាអង្វីនបងចាំតែទីចាំស្អែកនេះក៏បានដែរ
លោកគ្រូសង្ស័យដាក់ចូលបោះហូបហើយឯហៀតស៊ីអត់បាញ់ហូបឆ្អិនហើយណាតែពួកលោកគ្រូឃ្លែងតែហើយចិត្តល្អដល់ហើយតាមសបួលទៅដល់ក្មួយណាអឺហើយតោះចឹងបាអីក៏មិនបាច់យកដែរហែលទៅវិញទៅប៉ះចំណុចស្រៀវរបស់យើងហើយទៅដាក់ដៃដល់កុំកុំកុំឲ្យធ្លាក់ចូលទៅកន្លែងសំខាន់របស់បងណាអូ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 ស្រៀវសៀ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 លើក្រោយមុនពេលនិយាយនិយាយគ្នាបានល្អសិនឋានណានិយាយមុននិយាយស្ដាប់គ្នាមិនដឹងរឿងអឺគឺសៀពួកយើងបាននិយាយគ្នារួចហើយថាពួកយើងនិយាយជាមួយសៀនិយាយជាមួយគ្នាអញ្ចឹងស្ដាប់គ្នាដឹងរឿងដែរសុំម្នាក់ម្ដងបានទេអើខ្ញុំមុនល្អជាងខ្ញុំមុនល្អជាងខ្ញុំដឹងរឿងច្រើនអើនិយាយមកអឺសៀខំមកញ៉ាំវ៉ាន់ញ៉ាំវ៉ាន់អកំវ៉ាន់ចាំមកសុំប្អាក់សុំអំណរសិនចា20000ចាំខ្ញុំចាត់ការខ្លួនឯង20000បាញ់ចឹងខ្ញុំត្រូវសងយ៉ាងម៉េចទៅព្រោះខ្ញុំសុបាយនោះអីអាដាក់ឲ្យសំបត់កុំកុំបាទនេះអើយនេះគិតមើលថាខំមកនឹងបានវាមិនសងសឹកយើងដែរទេវាពិតជាសងសឹកពិតជាសងសឹកវាពិតជាសងសឹកនៅរកមិនទាន់ឃើញយោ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 ក្បាលឯងស្អីយោស្អីខ្មោចនាងវ៉ាន់ប្រកាសជាមកកាច់ដៃយើងមិនខានទេកុំបីសៀកុំបីអូជាមិនចង់រំលឹកឈ្មោះនេះនោះទេយើងឆ្អើមខ្លាំងណាស់ឲ្យតែឲ្យគ្រូមុនមកឲ្យយកលឿនឡើងមកអឺចាំមិនឲ្យយើងមិនហើយហ៎លេខពិសេសចេញមកហើយនៅអុយលេខពិសេសនេះលេខពិសេសលេខពិសេសអឺចេញមកចេញមកហើយលេខពិសេសចេញមកហើយមានណាមកទីនឹងសង្ស័យតែតធឿនហើយអាស្លាប់ហើយយើងអីអាចចង់វិធានាហើយជិះនេះស្អីគេស្អីបងឃើញបិឈូវាកំរើកកំរើកមកពីណាអូយភ័យចង់លុបព្រលឹងមកឈូមិនកំរើកទេតែវាកំរើកព្រោះតែលឺនេះហើយមើលទៅមើលទៅអីគេតិទៀតអាប្រជុំញ័រទៀតហើយមកពីកោះខ្លាំងពេកអូយខ្លាំងបែបនេះគឺឆាត់ប្រកបណាអើយដឹងទៀតញ័រទៀតញ័រទៀតញ័រទៀតអូយដឹងហើយត្រាំតែចេញមកលើញ័រទៀតវ៉ា
គឺខ្ញុំទីណាអើយស្អីគេចេះអូយបាក់អស់ហើយឆឹងចៃរបស់ខ្ញុំអើយខ្មោចខ្មោចខ្មោចអូឈឺទេឈឺវើចេះសួរទៅកើតឈឺខ្លាំងហ៎បើធัวឈឺខ្លាំងណាស់វើនេះតិចអូអត់ហើយហើយឈប់ឈប់វាឲ្យឈប់ធ្វើស្អីទៅហើយអាយខ្លាចអាមួយនៅខាងក្នុងនោះប៉ុណ្ណឹងទេត្រូវហើយគឺខ្មោចអាធុយខ្មោចតៃហោងវិញតែយើងជួចចិត្តវិញអាសពដែលមិនទាន់កប់នេះតោះអោះមកចេញពីសាចាទឹកតិចណាវ៉ារ៉ាន់តិចយ៉ាងម៉េចទៅណាវ៉ារ៉ាន់អូនអើយអូនអើយសងសាស៊ីនៅឯណាអោយសងសាអោះបងចងអូយស្អីគេស៊ីនអាយមិនបានស៊ីយើងទេវើយអត់ដឹងមកច្រើនទេណាសាធូកនៅខលើម្នាក់ឯងសុំឲ្យត្រូវខ្មោចលោកញោមាត់ក្រាន់បើណាក្រាន់បើអាស៊ីនស្អីគេអាវិតនាបាត់ហើយអូយណាថ្មីថ្មងចឹងហើយណ៎ណាចង់ចេញពីផ្ទះបើជាឯងវាឯងចេញនេះហ្នឹងបួអើយហត់ដល់ហើយឲ្យសុំទឹកត្រជាក់ត្រជាក់មកកែវមកមានតែទឹកកាក់សំណល់ផឹកឬអត់ទូជាទឹកកាក់សំណល់របស់ណ៎ណាម្នាក់បងក៏ផឹកដែរពេញមកភូមិអូអានេះនាងបួពេញមកភូមិត្បងហ៎អូយនេះបងចង់ដឹងទៀតណាថាត្រឹមតែមកភូមិរបស់យើងឬក៏ទាំងមណ្ឌលផងគ្រាន់តែមកភូមិមកយើងទ្រាំលែងបានហ៎អាសិនយើងបញ្ជោះបងដឹងថ្ងៃណាទៅទឹកណាអើអរគុណណាញ៉ៃគ្នាត្រង់នេះតែម្ដងអរគុណច្រើនណាអើតិចពិតមែនតិចចិត្តអានិយាយគ្នាយូរទៀតដែរទីនេះគ្រូនេះផឹកទឹកកាក់សំណល់ពិតអេអត់តចង់លេងទេមិនតអស់ពីកែវទៅសុំតិចទៀតកែវកៅកៅអើយកាក់កាក់កាក់បងបើជន់បែបនេះក៏ពិតជាប់ស្អិតជាមិនខាននោះទីណាអូយល្អហើយយើងមិនបានជន់អាកាំងអាបើឯងទៅពីអ្នកស្គាល់ប្រពន្ធអាវិតមែនទេដឹងអូយចុកអើហើយចុះវាឈ្មោះអីឈ្មោះនាងវ៉ាន់អ្នកភៀកខាងជើងអើនាងវ៉ាន់អើយឬមួយក៏ជានាងវ៉ាន់ដែលបានបាត់សពទៅនោះប្រហែលជាត្រូវហើយទេដឹងអាវិតមានប្រពន្ធជាខ្មោចខ្សែកព្រះក៏មិនចង់ជាខ្សែកព្រះការពារខ្មោចបានតែអាខ្សែកដែល hip hop របស់ឯងនេះលប់ពេកហើយនិយាយមិនទាន់ដាច់ពីមាត់ផងកូនចៅអ្នកណាអ្នកណាមកពីណាស្រីមហាខោអើម្នាក់ឯងមិនខ្លាចទេអីអីមិនងាកមានបញ្ហាអីអូនដឹងទេស្រីថាបងទាំងពីរអ្នកជាណាហ៎បងទាំងពីរអ្នកនេះជាកូនចៅរបស់ស៊ីអូបងជប់លេងជាមួយហើយ
ខ្លាញ់អើយបងដែរបងបងអើយអើយបងបោសួរតាមត្រង់ណាបងនឹកឃើញអីយកគេថាពុកចេញមកឬមួយក៏លោកគ្រូចាប់ដើមខ្លាចមែនទេណៃអត់ខ្លាចទេប៉ុន្តែលោកគ្រូលោកគ្រូខ្លាចខ្មោចនៅផ្ទះវិញនោះប៉ិតមែនទេពួកឯងចូលចិត្តផ្ចាញ់ផ្ចាលយើងមែនណាណានាទៅដឹងទៅថាខ្មោចវាមានប៉ិតជួយគ្នាប្រមូលរបស់សាសិទ្ធដែលលោកពុកទុកឲ្យទៅប្រមូលទាំងអស់តែម្ដងហីប្រមូលមកហ្នឹងកបឲ្យសល់អង្កងអង្កងណែណាអញ្ចេះនេះកើតបបណ្ដាយជួបណ្ដាយប្រទេសនេះដាក់មកជំរាបសួរលោកគ្រូអើជំរាបសួរអើយើងជំរាបសួរធ្វើអីតើគៀវនេះគឺលោកគ្រូណាសៀអើលោកគ្រូសភាពបែបនេះសាលាគេទទួលដែរទេសាលារៀនអើយឈួតមិនមែនសាលាបង្រៀនទេគ្រូចាប់ខ្មោចគ្រូខ្មោចលោកគ្រូខ្មោចនាងវណ្ណណាជាមួយនឹងគ្រូវោណាវាត្រៀមស្រាប់ទៅហើយគ្រូទប់ទល់ឈ្នះទេស៊ីផុយលោកគ្រូលោកគ្រូលោកគ្រូមនុស្សស្រីអ្នកណាគេហើយយើងមិនដឹងទៅមិនដឹងយ៉ាងម៉េចសម្លេងមនុស្សស្រីគេស្រែកហៅលោកគ្រូវាមករកគ្រូវាមិនបានមករកពីអ្នកនេះទេសំទោសសំទោសហើយយើងចាស់ចិត្តស្លាប់ចូលដៅហើយនាងទៅប្រច័ណ្ឌទៀតហ៎មិនបានប្រច័ណ្ឌទេយើងបារម្ភពីឯងយើងមិនចង់ឲ្យឯងមានប្រពន្ធហើយនាងជាម៉ែយើងហ៎ជាម៉ែកំណាស់កំណាស់កំណាស់កុំឲ្យយើងដឹងណាលួចតែមានអ្នកណាចាំយើងទៅផ្ទះមីស្រីនឹងម្ដងលោកគ្រូនៅឬអត់នាងឡើងមកនាងប្រាប់មកអាបីក្បាលនេះតើធ្វើស្អីត្រង់ហ្នឹងនាងប្រាប់មកមើលនោះអ្នកណាគេចាប់ដៃនាងអេអេនាងនេះនិយាយជាមួយយើងភ្នែកព្រិចព្រិចឲ្យជ្រុះក៏វាធ្វើបានដែរស្អីគេស្អីគេណែយើងសួរនាងមលឺទេអីចង់ត្រាក់កំភ្លៀងហ៎នាងបួដៃវាវែងជាងឯងទៀតអូហូចេញមុខជំនួសគ្នាអឺហឺណែយើងប្រាប់មុនណាបើនាងមានស្អីជាមួយបងបូនោះយើងនឹងសម្លាប់នាងហើយអុយលេងតន់ហើយទេដឹងនាងដឹងទេនាងមកជន់ដល់ទឹកដីរបស់យើងនេះបើនាងចង់រួចខ្លួននោះមានផ្លូវមួយយើងថានាងត្រូវតែបំបានខ្លួនឲ្យបាននាងបួគេបំបានខ្លួនបានណាលោកគ្រូថ្ងៃមុនយើងទៅផ្ទះគេថ្ងៃនេះគេមកផ្ទះយើងហើយអូយលោកគ្រូសំនាងបួអាឌីកុំកាចពេកណាហើយយើងមិនចង់ឲ្យឌីខូចចិត្តតាមក្រោយអូហូមនុស្សដូចជានាង4នេះណាធ្វើស្អីគិតមុនគិតមុនទៅតែដឹងទេណាណែតែរកវាដល់ផ្ទះរួចហើយមែនទេអាកាចបៃនេះឯងនេះណែនាងនេះអះហេមករកប្រុសដល់ផ្ទះហើយនាងមកធ្វើអីខ្ញុំមកសុំឲ្យជួយចាស់ជួយប្រាប់ឲ្យបងវាត្រឡប់មកផ្ទះវិញផងឲ្យអាវិតមកផ្ទះអេបានប្រពន្ធអាវិតទេអូសំទោសសំទោសសំទោសអូយមកចាស់ខ្លាយហើយ
អូដាក់កាត់ម្សៅមកមែនទេសាច់តិចល្អកអូយហ៎ប្រពន្ធអាវាស្លាប់ហើយតាចាស្លាប់ហើយត្រខ្លាចជាខ្មៅពេតមែនទេបងអើឡើយនឹងហើយអញ្ចឹងតាសាច់តិចស្រិបតែម្ដងហើយណែបុរាណក៏បានប្រាប់ដែរណាថាមនុស្សស្លាប់សាច់តិចមនុស្សរស់សាច់ក្ដៅចង់ប្រាប់តិចតិចខ្លាំងណាស់មិញនេះយើងសំទោសនាងហើយណានាងចាំបានទេលែងនាងលែងទៀកបួឯងចាប់ដៃគេអើយបងបងអាខុយយើងនឹងប្រើឯងអើយអើយលោកគ្រូអាយ៉ាពូអាយ៉ាដាក់គេបើកខោទៅមើលមើលអូមិននេះមកលយអាថុយអូអូអាថុយអីកុំទៀតមិញអ្នកបញ្ជាវាឲ្យមកធ្វើបានខ្ញុំឡើងទេលោកគ្រូអូយលេខសម្រាប់មកដល់ផ្ទះតែម្ដងឯងលោកគ្រូឯងបើដល់ផ្ទះមិនកើតទេចឹងយីទៅនៅណាល្អទៅទៅវត្តទៅទៅទៅវត្តទៅទៅទៅហើយអូយមិនបោះទីបោះអូយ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 វាបោហើយចាត់ការខ្មោចអាខុយនោះទៅមិនមែនខ្មោចអាខុយទេវាជាខ្មោចស្រីជើងល្អអឺអឺស៊ីស៊ីស៊ីពួកអញទៅខ្លាចធ្វើស្អីអាមុតនៅទាំងមូលអាខុយតែចាត់ការជាមួយនឹងនាងបូតែនាងនេះយើងនឹងចាត់ការខ្លួនឯងយេហេនេះលោកគ្រូកុំទៅយើងទៅចាប់វាអូយបាត់កាយទៅចាប់អីនាំខ្លាំងឲ្យនេះឲ្យត្រូវនាំខ្លាំងឲ្យនេះម្ដងនេះគេពីយើងតានាងមកតាមសព្រួលអីចប់ហើយម្ដងនេះបាទរៀបរយយេអាបានហើយពេលនេះសល់តែអាបោទេ
លោកតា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 ពួកគេទៅវិញអស់ហើយអាបែក៏លឿនមកលេសឲ្យឈប់សិនបងបងនឹងបួរត់គេចពីណាហ្នឹងគេគេចមកបាយអត់ទួយចូលលោកគ្រូទៅនាំគេមកធ្វើអីត្រូវឲ្យយើងនាំមកដើម្បីផឹកស្រាជាមួយយើងទៅសុបាយភ្លើងភ្លើងនោះអីពីព្រោះថាវាសុបាយអីនឹងដល់ហើយនេះអីសាក់សួរវាទៅវាមកធ្វើអីហើយមកធ្វើអីដែរវើយអញទៅអស់លីហើយបែរចឹងពេលនេះណានាទៅមុនខ្ញុំសុំតែមុនខ្ញុំជាមនុស្សស្រីឈប់សិនទៅពោះការបែរតែយើងគឺជាមនុស្សស្រីដូចគ្នាវ៉ាយបងបងបងចាំផងចាំផងចាំផងអីលោកតាចាំតាលោកតាចាំផងអើយចាំផងចាំផងចាំផងមកមកមកចូលមកចូលមកចូលមកអូយខ្លាចណាស់ខ្លាចណាស់អើយអ្នកលោកគ្រូមនុស្សច្រើនណាស់ខ្មាស់គេដែរឬអត់អាយ៉ាខ្លាចណាស់អូយលោកគ្រូវាមកអីលោកគ្រូខ្លាចខ្លាចអាស៊ីនក្រែងអែប្រាប់ថាខ្មៅមិនហ៊ានចូលវិហារនោះអីខ្ញុំភ្លេចទៅហើយវិហារមិនទាន់ធ្វើហើយទេលោកគ្រូមិនស្រួលទេសូត្របលីរួចហោះទៅអីលោកគ្រូមានស្លឹកឈើធ្វើបំបាំងកាយទៅទេហោះវិញល្អជាងបំបាំងកាយទៅលោកគ្រូហោះល្អជាងបំបាំងកាយហោះល្អជាងណែឈប់យកមូលដ្ឋានងាយងាយវិញល្អជាងរត់ទៅលោកគ្រូអាស៊ីនចាប់ដៃឲ្យជាប់យើងទៅជាមួយគ្នាគ្មានថ្ងៃដែលយើងព្រាត់គ្នាទេប្រែនអាកាំងឯងទៅជាមួយណាមិនមែនសួរដូចឲ្យទៅជាមួយទៅដែរហើយឈប់សិនលោកគ្រូជីវិតយើងប្រហែលជាទៅជាមួយគ្នាមិនបានទេណាបែកគ្នាទៅបន្ធូរអាកាំងទៅហើយលោកគ្រូពុនគ្រូពុនហើយស្អីគេខ្ញុំទៅដែរអាយ៉ាដូចយើងទៅជាមួយដែរណាកាំងយើងទៅដែរអើទៅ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 បានទៅអុយអាយ៉ានៅសង្ហាដូចតារាអញ្ចឹងមនុស្សឆ្លាតដូចជាគ្រូពុននេះទៅតាប់ទ្វារក្រោយល្អជាងអូអុយទុយបែបទេយើងជាគ្រូពុនជាទីគោរពយើងនេះមិនខ្លាចឯងទេណាព្រោះថាយើងមិនបានមកម្នាក់ឯងទេនោះអាចចង់វានៅខាងលើអើយអាគ្រូហើយទៅប្រាប់វាធ្វើអីហើយបើឯងចង់និយាយជាមួយវាណាទាញខ្សែនោះឲ្យខ្លាំងខ្លាំងទៅចំណែកយើងណាគ្មានពេលនិយាយជាមួយឯងទេណាវើយលាយជុបជុបអរគុណណាជាមនុស្សមានចិត្តពិតមែនណែជួយលាបថ្នាំឲ្យបន្តិចងាយស្រួលជ្រលក់ឲ្យរុញជ្រលក់ឲ្យរុញទៅណាតើឯណាអូខ្មោចឡើយអីឈប់ឈប់ឈប់វាប្រហែលជាមិនមកទីនេះទេអីគួយគួយខ្លាចខ្លាំងដល់អាស៊ីនអាកំហូចអាមនុស្សឆ្លៀតឱកាសអញគេបងប្អូនមិនឲ្យអញធ្វើដាក់យើងបែបនេះហ៎បងបាទធ្វើស្អីទៅលេងដៃយើងលេងស្អីគេលេងដៃយើងបួបើកភ្នែកមើលទៅណ៎ណាចាប់ណ៎ណា
លចាប់ខ្លួនឯងត្រូវហើយជីយើងដូចម៉ែយើងយើងស្អប់ខ្លាំងណាស់មែននេះហ៎ខំញ៉ាយយូរហើយមិនយល់ចិត្តសោះចង់ដឹងខ្លាំងណាស់ថាមកភូមិនេះអាស៊ីនណាអត់យកនាងណាយកនាងហ៎គឺនៅម្នាក់ឯងទេអាស៊ីនបួអីវ៉ាលេងឈួតយកស្អីចឹងបងបើអាកាត់អាកាត់ស្អីដែរក៏មិនឆ្លើយជាមួយយើងវិញបងបើកុំនិយាយឲ្យណាណាគេស្ដាប់ណាអូយកុំគិតច្រើនអីអូយបាទោអាបើចាំផមប្រហែលទេអីអូហូយមើលទៅសក់ចៃចង់ស៊ីណាឯងនេះឯងលីល្បិចបានល្អណាស់ពូឆេងអាវិតមកនេះពូស្ដាប់ខ្ញុំណាស់ពូប្រញាប់ទៅតាមលោកតាមកហើយលោកតាសឹងហើយទៅដាស់ទៅមិនអាចទេអ่ะឌឺបែបនេះទៅត្រូវមកជឿគាត់យើងមិនមែនជាបាល់ទេវើយខ្ញុំធាក់ណាឈប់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 នេះមិនមែនជាកង់ទេនេះអើយណែបងបានហើយបានហើយឌឺជួយយើងហ៎ចិត្តត្រជាក់សិនទៅបើចឹងទៅត្រជាក់ណាបងបោបងបោមានអ្នកណាឃើញបងបោទេលោកគ្រូបងបោនៅទីនេះយើងនៅទីនេះបងបងហើយឡើងទៅធ្វើស្អីក៏លើនោះបងពីព្រោះថាវាសបាយអីឌឺណាស់អីនេះអាបែបនេះគេហៅថាគ្រូអច្ឆរិយៈវុយអូអស្ចារ្យប្រកែកណាស់អាវិនឈប់លៀបណាស់បងធុញនិយាយត្រង់ត្រង់ណាស់បងពួកខ្ញុំមិនដែលធ្វើអីដាក់បងទេមែនហើយហើយបងមកតាមពួកខ្ញុំធ្វើអីទៅប៉ុន្តែខ្ញុំយល់ថាបងចង់ជួបក៏មានម្នាក់ដែរនៅទីនេះនៅណាគេទៅគឺបងបូននៅទីនោះថាបាត់ឆ្កែអូយអត់ធុយធុយគិតឡើងមកលងបងខាងលើអែត្រង់នេះមិនស្រួលទេណាចាំពេលផ្សេងបានទេពុយពួរថាបាត់ធុយឡើងមកលងបងនៅខាងលើណាគឺវាពិបាកដល់ធុយពីព្រោះធុយឡើងមកខ្ពស់ណាបាត់ធុយកើតអីឬក៏ផ្លត់ស្នៀតធ្លាក់ទៅណាថុយអាចគ្រោះថ្នាក់ស្លាប់បងបារម្ភពីថុយណាបងបារម្ភពីថុយមែនណាពីព្រោះថុយគឺជាមិត្តភក្តិរបស់ខ្ញុំហើយម្យ៉ាងទៀតណាខ្ញុំស្រឡាញ់ថុយអេបងថុយយ៉ាកប់ជួនខ្ញុំត្រាំកៅអៅទុកខ្ញុំទៅបោកកៅអៅសិនហើយណាខ្ញុំទៅជួយបួលហើយកៅអៅខ្ញុំក៏ទៅដែរថុយយ៉ាយើងគ្មានពេលនិយាយជាមួយឯងទេណាជាប់តែហៅភ្ញៀវកឋិនអាចង់ទៅជាមួយយើងទេយើងកឋិនជួយគ្នារាល់ឆ្នាំចោលគ្នាយ៉ាងម៉េចកើតបើអញ្ចឹងក៏ទៅជាមួយយើងទៅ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 អឺណែឈប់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 សិនក្នុងនាមយើងជាបងអាថុយនេះយើងចាត់ការខ្លួនឯងជើញរកឱកាសមិនបានទេបងលាសិនហើយអុយសំណាងល្អដែរប្អូនអីឈប់ឈប់ដ
កទៅហើយមិនចេញឡើងបន្តនេះមកងែធុយខ្ញុំឆ្លាញ់ធុយណាធុយគឺជាមិត្តភក្តិរបស់ខ្ញុំបើយើងទៅពីអ្នកធ្លាក់ចុះទៅលទ្ធផលចេញមកគឺឈឺហើយឈឺទាំងធុយឈឺទាំងខ្ញុំឈឺទៅពីអ្នកត្មងមានអីឲ្យយើងចុះទៅនិយាយគ្នាកក្រប់ទេខ្ញុំមានអីចង់សារភាពណៃអេលោកគ្រូលោកគ្រូអោបធុយធ្វើស្អីទៅណែលេងដៃលឿនឡើងទៅទៅលោកគ្រូទៅទៅទៅខ្ញុំស្រឡាញ់ធុយណាអូអូអូស្អីនឹងលោកគ្រូជាភងស្អីមិនដឹងទេអើយបញ្ញាលោកគ្រូទៅទៅក្រោយវិញទៅអូលោកគ្រូអឺដាក់សពម្ដងទៀតណាឈួតអាចាំមិនអូនោះបងអ៊ូអូយអូនេះរឿងទាំងអស់សម្រាប់ថាជារឿងបងអ៊ូជាអ្នកគិតទាំងអស់ពិតមែននេះអាក្រក់ណាស់អាកាំងហ៎ត្រូវធ្វើអ្វីម្យ៉ាងហើយវាកំពុងតែតច្រអើយអូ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 អឺអត់ហួយអត់ហួយបោអើយអត់ហួយអីអត់ហួយក៏ជាប់ដែរវើយអីអើទៅយើងស្បាត់ប្រកែឲ្យជួយអត់បានអីអឺឲ្យវាអោនដូចជាហ្វីលីពីនយើងវើយអាអត់ហួយអ្នកឯងនឹងយើងឆ្ងាយពីគ្នាណាស់យើងថាឯងចាប់អ្នកចិត្តទៅល្អជាងណែលោកគ្រូដូចដើមឯងនេះគិតតែខ្លួនឯងហ្មងអឺអើវាអោបខ្ញុំណែនមែនទេអឺអាយើងដឹកឃើញហើយថាត្រូវធ្វើយ៉ាងម៉េចលោកគ្រូអានេះបែបនេះគេហៅថាគ្រូអច្ឆរិយៈមួយនេះចាំតែដឹងហើយយើងទៅមុនណាស់បាទអានេះគេហៅថាអច្ឆរិយៈវើយអានេះអានេះគេហៅថាអច្ឆរិយៈវើយដល់ប្លែកផ្ទែកវើយនេះលោកគ្រូលោកគ្រូអានៅស្គៀមនៅស្គៀមនៅស្គៀមនេះអីយ៉ានេះដែរនេះនេះនេះអានេះគេហៅថាលោកគ្រូអាគុំស្មើពេកលោកគ្រូអឺលោកគ្រូអត់ធុយឯងអោបយើងធ្វើអីទៅនេះហើយប៉ះអាវដោះអាវជួយយើងផងទៅលោកគ្រូជួយខ្ញុំផងអីដែរចិត្តបាទអើយអីលោកអើយសល់តែបន្តិចសោះអីអីអាណាហើយអីយើងមិនដែលធ្វើអីបែបនេះពីមុនមកនេះអីអីជួយពុកផងកូនអើយអីតិចកូនដល់ហើយបើទៅហើយអាប៊ូអាប៊ូអើយបើចោះដោះខោអាវរត់ប្រយដំបងអាធុយជាប់កាវមានអ្នកអាចបញ្ឈប់យើងបានទេហើយលោកគ្រូមូនឈប់សិនអង្គុយចុះនោះអង្គុយចុះ
នោះអាយ៉ាប្រយ័ត្នកាំងហេហើយជាប់ស្អីលឿនទៅអើយទៅហើយលោកគ្រូអាម្នាក់នេះហើយជាគ្រូបូអាបូអាយមានស្អីខ្លាំងឆាប់ចេញមកវិញអេចេញមកចេញមកលឺតែចេញមកចេញមកចេញមកវិញមកកូនចៅសោមជ័យរាជគ្រូប្រេងភ្នំរាជគ្រូតៃសីមានអីសីភ្នែកច្រើនអីសីភ្នែកបិឈោអីសីស៊ីសាច់អីសីតាំងសិលអីមិញប្រហោមេតាជួយកូនផងទៅមកភ្លាមអីចាំពេលទំនេរទំនេរកូនទៅនិយាយជាមួយអើយប៉ូឡូប៉ូឡូប៉ូឡូជីអីប្រតិបត្តិការងារខាងនេះអើអីទៅបិទចេញអាគុំហើយមិនទេអាពូអើយនៅលោកគ្រូលោកគ្រូវាហៅខ្មោចពុយយេពុយយេមកដែរណាអានេះវាជាខ្លាលាក់កញ្ចក់ជួមអូចាត់ការមកបាត់ព្រឺសម្រាប់ខ្មោចពុយយេទៅអើយព្រោះអាវាប្រកាសណែអ្នកណាប្រាប់ពួកឯងថាខ្មោចវាខ្វែងកននោះក្រាន់បែនលើកទាំងបាវមកយើងនឹងស៊ីអស់អើយនេះមិនព្រឹសព្រួយអីបន្តិចទេអ្ហ៎បាញ់ចឹងត្រូវតែជួបអានេះអូច្រើនក្បាលនេះណាវាអាកាំងអាកាំងអូយលោកគ្រូស្អីគេហើយយើងទៅអោសយើងទៅរកស៊ីណាហើយអោសទៅរកស៊ីណានាងបួចុះមកបើមិនយកនាងបួចុះទៀតនាងបួត្រូវខ្លាយទៅជានាងបែកឯងវិញបើខ្លាយទៅយើងបែកយូរថ្ងៃណាស់តបបើនាងមកវិញណែទៅអោសទៅណែឯងពិតជាខ្លាំងមែនចិត្តដល់ឯងលោកគ្រូទីមកទីមកទីមកទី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 តិចមកធ្វើអីបាច់សួរឯងចង់ឲ្យយើងដើរជើងទៅទីហើយវាតន់ស្រាប់ទៅហើយលោកគ្រូហេហេហេអើយវាថយឲ្យលោកគ្រូវាថយឲ្យវាថយឲ្យអើយតិចធ្វើអីអាថយឲ្យនេះទៅតែចង់បានមួយណាអីជួយគ្នាជួយគ្នាជួយគ្នាជួយធ្វើអីជួយជួយជួយចាប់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 អើយបងបោបញ្ញាតិចចាប់ធ្វើអីទៅកំពុងតែសុបាយផងណាបើធ្វើអើយបើទុកនៅខាងលើពិតជាបានសុបាយជាមិនខានទេហេតុអីប្រហែលជាគិតតែព្រឺព្រឺមកដឹងជាប្រមាណដងនេះគ្រាន់តែត្រាស់របស់មិនខូចខាតស្អីទេមិនខូចខាតតែខូចរបស់អាចង់បានទៅចាត់ការបានបានស្គាល់គ្រូយើងតិចពេកយ៉ាតិចពេកអើយលោកគ្រូលោកគ្រូមើលខាងនោះលោកគ្រូអញអត់ទៅបានហើយស្នាដៃអាចង់ហើយយ៉ាមិនដែរអានណាចង់តែណាយលោកគ្រូស្អីទៀតហើយមានតែខាងក្រោយអើខ្វល់ស្គាល់យើងតិចពេកហើយមើល
ើយនៅធ្វើល្ងីល្ងើទេមិនមានរឿងធំហើយឆ្នាំខែទេហើយឲ្យត្រូវពេញពេញតែត្រូវពេញពេញតែម្ដងណាឯងត្រូវពេញតែម្ដងអាបែកក៏ងងុយខ្លាមលែលោកគ្រូក្រោកឡាបោះអូយស្លាប់ហើយធម្មពលវាខ្លាំងកំឡុងធាក់ហ្នឹងឯងលោកគ្រូគ្រូថារត់អាម៉ូនអើយវិញវាងវាងលោកគ្រូកិនមកយ៉ាងម៉េចទៅគ្រូគ្រូកិនធ្វើយ៉ាងម៉េចទៅលោកគ្រូកិនធ្វើយ៉ាងម៉េចល្អទៅកិនយ៉ាងម៉េចរត់ទៅអើយទៅរត់ទៅរត់ទៅអីទៅទៅវាយចោលតាវាយចោលយើងអស់ហើយហេចាប់ផងអើយធ្វើយ៉ាងម៉េចគូវាទៅហើយបែបបែបនេះចាត់ការទៅនិងបានអើយអើយគិតតាទៅណីចេះអើយទៅណាឥឡូវយើងលេងយើងទៅយើងលេងយើងលេងយើងទៅលេងយើងលេងយើងទៅទៅហើយទៅហើយអើយជម្រាបសួរអញចាំបានទេថាធ្លាប់ធ្វើអ្វីមកលើយើងអត់ទេអូមិនបានធ្វើអីទេណាអូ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 បបជាមជួយហើយចៃដន្យអប៣អ្នកនេះវាចាប់ដើមមុនគ្រប់យ៉ាងអាអូអាចង្រៃអាស្អីគេរៃហ៎អាយដឹងហើយចង្រៃអេយើងជាមេណាហើយពួកអាយជកូនចាំមិនក៏ជាយើងជាមេអាអាយវាយជាមួយយើងអត់ទេអូមើលភាពចលើសបើទៅមើលភាពចលើសបើទៅអូការពុតគឺអាអូនេះតើដែលធ្វើបាបនឹងវ៉ានពុតមែនទេយល់បានទេអាបើអាបើតាបាត់ហើយមិនវានៅទេតើទៅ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 កំសាងកម្មពីអីអាហាសកម្មឲ្យគេទៅចាំទុកណាបងមិនថាជាតិនេះឬជាតិក្រោយឬក៏ជាតិណាក៏ដោយជាងទាំងពីរនេះនឹងត្រឡប់មកធ្វើជាប្តីប្រពន្ធនឹងគ្នារហូតបែបនេះគេហៅថាគូប្រេងវាមិនព្រាត់នោះទេនេះបងបើអាចិត្តចិត្តជាពេលព្រឹកព្រលឹមវាទៅខ្លួនឯងហើយហើយចុះពេលណាទៅព្រឹកទៅអអូននៅច្រើនម៉ោងទៀតទេណោះអក្រាត់បើបន្តិចតាមសบายទៅញ៉ាំបាយជាមួយគ្នាទេហើយនេះគឺ
ือนวัตกรรมใหม่ของโบสถ์ไทยในวัดเราครับหลวงพ่อแบบนี้ผมเขียนมา3เดือนเต็มๆเลยนะครับอันนี้เพื่อเสนอให้หลวงพ่ออย่างเดียววัดอื่นมาติดต่อแต่ผมไม่ให้ผมตั้งใจให้วัดเราครับหลวงพ่อ หลวงพ่อดูนี่นะครับดูภายนอกอาจจะเป็นโบสถ์ธรรมดาแต่ผมเน้นภายในครับหลวงพ่อครับแอร์เย็นฉ่ำครับคอนดิชั่นตัวใหญ่ๆเลยรับรองเย็นกันทั้งวัดนะครับไม่ว่าจะเป็นพระธรรมดาเจ้าอาวาสยันเนนระบบเสียงก็เหมือนกันผมจะลื้อของเก่าออกให้หมดเลยครับหลวงพ่อครับผมจะฝังเป็นแบบระบบโฮมเธียเตอร์ลำโพงตัวใหญ่ใส่ซับเบสประมาณ12เมกะวัตต์ได้ยินเสียงบึบบึบบึบของบทสวดครับแค่เจ้าอาวาสผมน้ำใหม่ละหมากนะแค่เจ้าอาวาสและที่เด็ดมากกว่านั้นครับหลวงพ่อครับนี่คือรถไฟฟ้าผ่านโบสถ์ยังไม่จบอะไรของเขาเฮ้ยใจเย็นแน่เข็มทำไมใจร้อนจังเนี่ยมึงก็ใจร้อนไอ้เก่งนี่เว้ยเห็นอักขระลงไปนี่พอมวนมวนเป็นบุหรี่เสร็จเรียบร้อยปั๊บเราก็ดูดแล้วพ่นควันใส่หน้าผีคราวนี้คาถามันก็จะทำให้ควันเนี่ยทุยลงคาถาใส่ไปนี่พอดูดควันเข้าไปแล้วพ่นใส่หน้าผีคราวนี้ละผีชักดิ้นจักออกดิ้นพลาดมันโดนน้ำร้อนลวกจะบอกมึงให้ผีดิ้นเลือดตาดิ้นไอ้บ่อไอ้บ่อมึงดูถูกพี่ของเกินไปแล้วนะตกลงพี่ดินป่ะแล้วพี่จะเด็ดอ้าวอะไรโอ้ยโอ้ยเฮียอะไรแปลงขันซ่วมอ่ะเมื่อก่อนอ่ะใช่แต่ตอนนี้มันกลับตัวกลับใจแล้วทำไมมึงอโหสิให้มันไม่ไล่เหรอพี่องคุลิมังกลับตัวกลับใจคงยังให้อภัยไล่แล้วกะแค่อีแปลงขักซ่วมมันกลับตัวกลับใจมาเป็นแปลงขักกระทะเนี่ยมึงให้อภัยมันไม่ไล่อ่ะมีน้ำใจบ้างไหมมึงเนี่ยเออแล้วก่อนกันสิและไอ้บ้างอีกระสือเนี่ยมึงอยู่ตรงไหนวะเหรองั้นคืนนี้สักประมาณตีสองนะลองไปบ้านพิกมีดูเธอแน่แน่เออใช่ไปหาพ่อมึงเหรอพ่อไม่ได้อยู่ที่นั่นไปไงก็ไม่เจอหรอกครับแล้วพ่อมังไปไหนวะครับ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 หน้าหัวเออกระจกเป็นยังไงแต่งเป็นยังไงบ้างกระจกอ่ะเออผีมึงหน้าตาน่าสงสารจังหน้าตาไม่น่าสู้คนว่าแต่เอาแบบมาจากหนังเรื่องไหนหนังญี่ปุ่นหนังญี่ปุ่นอินเทนผีอินเทนมันหลอกยังไงมันหลอกยังไงเอ้ยมันหลอกผู้เล่นนี่มีหนังผู้ใหญ่ก็ดูกันเหรอก็แต่หน้าตาอย่างกูเนี่ยเล่นหนังได้เปล่าเอ้ยได้ดิโอ้บาดแล้วไงเก็บของไป